សូមជម្រាបសួរបងប្អូនជាទីមេត្រីមកជួបខ្ញុំនៅព័ត៌មានផ្លេចផ្លេចប្រចាំថ្ងៃ4កន្លែងនៃរាងកាយមនុស្សដែលមានរោមដុកលឿនជាពិសេសនោះគឺដុកកាន់តែលឿននិងកាន់តែមានរឿងល្អសំណាងចូលមកយោងតាមអ្នកវិទ្យាសាស្ត្របានឲ្យដឹងថា4កន្លែងនៃរាងកាយរបស់មនុស្សយើងដែលមានដុករោមគ្រប់នេះប្រហែលជាមិនពេញចិត្តឬគិតថាមិនល្អប៉ុន្តែទុយស្រឡះព្រោះថា4កន្លែងនេះប្រសិនបើមានដុះរោមកាន់តែលឿននោះនេះនឹងកាន់តែមានសំណាងនិងភាពរីកចម្រើនមករោគនេះ1ក្បាលពោះបើយោងតាមទស្សនៈទូទៅរបស់មនុស្សជាច្រើនតែគិតថាក្បាលពោះគឺជាកន្លែងតំបន់តំណាងឲ្យទ្រព្យសម្បត្តិដូច្នេះក្បាលពោះដែលមានដុះរោមគឺជាសញ្ញានៃការដែលកើតមានឱកាសនឹងលៀបសំណាងផងដែរជាពិសេសនោះគឺការរីកចម្រើននៃអាជីពការងារការរកស៊ីរីកចម្រើនទៅមុខយ៉ាងល្អលើកពីនេះទៅទៀតវាក៏ជាសញ្ញានៃការកកើតលុយកាក់មានប្រាក់មហាសាលនិងប្រទូលល្អៗចូលមកជាបន្តបន្ទាប់ម្យ៉ាងវិញទៀតប្រសិនបើរួមនៅត្រង់នេះកាន់តែដុសវាក៏កាន់តែជំរុញឲ្យម្ចាស់សម័យខ្លួនកាន់តែមានអារម្មណ៍ល្អប្រសើរផងដែរទោះជាទូទៅបុគ្គលនោះមិនបានកើតក្នុងគ្រួសារអ្នកមានក៏ដោយតែដោយហេតុនោះតែការខិតខំប្រឹងប្រែងតស៊ូបានជួយឲ្យគេបានក្លាយជាមនុស្សដែលមានមុខមាត់ក្នុងសង្គមអនាគតរបស់គេនឹងមានគ្រួសារមួយដ៏ល្អហើយមានទ្រព្យទ្រព្យសម្បត្តិថែមទៀតផង2រូបជើងរូបជើងក្រៅតែពីបង្ហាញពីសុខភាពក៏បង្ហាញពីខ្សែជីវិតទៅថ្ងៃមុខដែលគ្រប់យ៉ាងកើតព្រោះតែការខំប្រឹងប្រែងរបស់តស៊ូនៅពេលដែលរូបជើងមានរូបដុសកាន់តែច្រើនពួកគេក៏កាន់តែជោគជ័យក្នុងអាជីពអាកប្បកិរិយាកាន់តែប្រសើរងាយស្រួលចុះសម្រុងក្នុងសង្គម3រួមដុសឬប្រជ្រុយការដុសរួមលើប្រជ្រុយជារឿងដែលកម្រមានមនុស្សតិចណាស់ដែលមានរួមបែបនេះវាបញ្ជាក់ពីបុគ្គលដែលមានអត្តចរិតផ្លៃធ្នូបុគ្គលលក្ខណៈល្អជាមនុស្សមានកេរ្តិ៍ឈ្មោះកិត្តិយសប្រពៃនិងមានលៀបសំណាងច្រើនផ្នែកទីផងជាពិសេសប្រសិនបើមានរួមដុសកាន់តែវែងជីវិតពួកគេកាន់តែល្អប្រសើរនិងលូតលាស់បានល្អជីវិតកាន់តែទូធាកកនិយាយចំពោះផកធាវិញមនុស្សនេះមិនសូវខ្វល់ខ្វាយនឹងពិបាកក្នុងរឿងលុយកាក់នោះឡើយព្រោះទុកជាពីពិបាកក៏មានអ្នកជួយទំនុកបម្រុងគត់ចុងផ្ដើមផងដែរ4ត្រជៀកក្នុងការសិក្សាបានបង្ហាញថាការដុសរោមលើត្រជៀកគឺបង្ហាញពីការនាំសំណាងដល់ម្ចាស់ភាគច្រើនវាជាធម្មជាតិពីកំណត់សម្រាប់មនុស្សដែលមានដុសរោមត្រង់ត្រជៀកដែលនឹងទទួលបានអត្ថប្រយោជន៍និងមានវាសនាអាចក្លាយជាអ្នកមាននិងជាបុគ្គលថ្លៃថ្នូរប្រសើរក្នុងសង្គមលើពីនេះមនុស្សបែបនេះជាមនុស្សមានភាពរហ័សរហួនមានបញ្ញាវាងវៃស្មារតីល្អនិងតែងតែមានជំនាញពិសេសទល់ខ្លួននៅពេលដែលគេកាន់តែពេញវ័យមនុស្សនេះក៏កាន់តែដឹងក្តីនិងចេះមើលមនុស្សចេះវិនិច្ឆ័យជាពិសេសនោះគឺចេះរៀបចំគម្រោងនិងផ្លូវសម្រាប់អាជីពរបស់ពួកគេដើម្បីទទួលបានជោគជ័យទៅថ្ងៃមុខបន្ថែមពីនេះពួកគេជាមនុស្សដែលមានការដឹកនាំល្អហើយអ្វីដែលគេដឹកនាំគឺនាំមកនូវភាពជោគជ័យយ៉ាងឆាប់រហ័សខ្ញុំនឹងព័ត៌មានទី2ស្ត្រីគ្រប់រូបត្រូវជៀសវាង20ចំណុចនេះដើម្បីក្លាយជាស្ត្រីមានឥទ្ធិពលនិងពេញលក្ខណៈគ្រប់ស្ត្រីទាំងអស់តែងតែចង់ក្លាយជានារីដែលស្រស់ស្អាតមានឥទ្ធិពលនិងពេញលក្ខណៈក្នុងកាយភ្នែករបស់បុរសនិងភាពជឿជាក់លើខ្លួនប៉ុន្តែស្ត្រីតែម្នាក់គាត់តែងតែមានកំហុសឆ្គងខ្លះដែលគាត់បានធ្វើដោយមិនដឹងខ្លួនរឿងខ្លះធ្វើឲ្យបុរសឆាប់ចាប់អារម្មណ៍ទៅលើចំណុចមិនល្អរបស់ស្ត្រីដូច្នេះហើយយើងសូមផ្ដល់យោបល់នឹងការណែនាំចំនួន20ចំណុចដែលស្ត្រីត្រូវតែជៀសវាងដើម្បីក្លាយជាស្ត្រីមានឥទ្ធិពលនិងពេញលក្ខណៈនេះមិនមានន័យថាអ្នកត្រូវតែចំណាយលុយជាជ័យក្នុងហោប៉ៅរបស់អ្នកដើម្បីទិញផលិតផលម៉ាកល្បីនិងសម្លៀកបំពាក់ថ្លៃៗបំផុតនោះទេយើងចង់មានន័យថាគឺទិញផលិតផលនិងសម្លៀកបំពាក់ដែលមានគុណភាពមិនចាំបាច់តែជារបស់ brand និងគ្រឿងតុបតែងដែលអ្នកអាចរកបានយ៉ាងសមស្របនិងងាយស្រួលមានហាងលក់ទំនិញជាច្រើនដែលលក់សម្លៀកបំពាក់ទាន់សម័យនិងសម្ភារៈដើម្បីឲ្យអ្នកមើលទៅទាន់សម័យក្នុងករណីណាក៏ដោយចូលគំទិញទំនិញចម្លងមកផលិតផល copy ពីអ្នកលក់តាមចិញ្ចើមថ្នល់ព្រោះវាធ្វើឲ្យអ្នកត្រូវតែបានគេវាយតម្លៃមិនល្អនិងធ្វើឲ្យអ្នកមើលទៅមិនមែនជានារីពេញលក្ខណៈ2កំហុសឆ្គងក្នុងការជ្រើសរើសម៉ូដមានទំនុកចិត្តលើខ្លួនឯងព្រមទាំងភាពឆាតឆាយស្រស់ស្អាតនិងទាក់ទាញចិត្តរបស់បុរសគឺជាពីកលឹកក្នុងការសម្លៀកបំពាក់របស់នារីបុរសនឹងមិនចាប់អារម្មណ៍លើនារីដែលស្លៀកខោខូវប៊យឬខោអាវយឺតដែលមានភាពមិនសមរម្យនោះទេពួកគេចាប់អារម្មណ៍ទៅលើទំហំនិងរូបរាងកាយរបស់អ្នកនេះហើយជាចំណុចសំខាន់លើសម្ភារៈបពាក់ដែលអ្នកស្លៀកពាក់នេះឯង3អាកប្បកិរិយាមិនល្អនៅក្នុងការធ្វើការងារ
អរិយាប័ត្រល្អបង្ហាញពីភាពខុសគ្នារវាងស្ត្រីសាមញ្ញនិងស្ត្រីពេជ្រលក្ខណៈមិនត្រូវបង្ហាញភាពជ្រលច្របុកនៅពេលធ្វើការឬកំពុងញ៉ាំអាហារនោះទេភាពរហ័សរហួននៅក្នុងទម្លាប់នៃអរិយាប័ត្រត្រឹមត្រូវក្នុងកន្លែងការងារសូមបញ្ជាក់ឲ្យឃើញថាជាស្ត្រីពេជ្រលក្ខណៈ4មិនយកចិត្តទុកដាក់លើខ្លួនឯងនិងរូបរាងសារៈសំខាន់បំផុតរបស់ស្ត្រីគឺភាពស្រស់ស្អាតសម្រាប់រឿងនេះនាងបានធ្វើយ៉ាងល្អិតល្អន់យកចិត្តទុកដាក់ខ្លួនឯងរក្សាខ្លួនឲ្យសមទៅនឹងរាងកាយដោយចូលរួមក្នុងសកម្មភាពកីឡាញ៉ាំអាហារតាមរបបអាហារដែលមានសុខភាពល្អនិងនៅឆ្ងាយពីការជក់បារីឬផឹកស្រាគួរប្រមាណហើយអ្វីដែលសំខាន់បំផុតគឺយកចិត្តទុកដាក់ដល់ការថែរក្សាសម្ផស្សស្បែកនិងថែរក្សាសក់ស្ត្រីមួយចំនួនមិនបានចាប់អារម្មណ៍ទៅលើការរក្សាសម្ផស្សខ្លួនឯងទេតែធ្វើឲ្យបាត់បង់ទំនុកចិត្តលើខ្លួនឯង5ការតុបតែងមុខនារីស្រស់ស្អាតម្នាក់មិនមែនជានារីដែលតុបតែងមុខលាបម្សៅធ្វើសក់រាល់ពេលនិងស្អាតរាល់ថ្ងៃទេជាស្ត្រីពេញលក្ខណៈនាងគ្រាន់តែតុបតែងមុខតាមលក្ខណៈសាមញ្ញសាមញ្ញបែបធម្មជាតិគឺមិនធ្វើឲ្យសំភ្នែក6ចរិតតួឯកស្ត្រីពេញលក្ខណៈម្នាក់មិនចេញចរិតតួឯកនោះទេនាងមិនមែនជាស្ត្រីមានមារយាទឬរូបរាងទន់ច្រើនគ្រប់តែរឿងអត់បានការនោះទេហើយនាងមានភាពទំនួលខុសត្រូវលើអ្វីដែលនាងបានធ្វើវាមិនមែនជាន័យថាជាការជិះជាយនោះទេនារីដែលពេញលក្ខណៈនាងមិនញ៉ាំរហូតដល់លើចានឬញ៉ាំដោយបញ្ចេញសម្លេងលឺៗនិងរហូតដល់លើចានលើស្លាបព្រានោះទេ8ការនិយាយដើមគេនិងពាក្យប្រមាថមងាយស្ត្រីពេញលក្ខណៈម្នាក់មិនប្រើពេលវេលាអត់ប្រយោជន៍ដោយការនិយាយដើមគេឬការនិយាយមិនសមរម្យដល់មនុស្សដទៃឡើយ9ការនិយាយនឹងសើចខ្លាំងៗមនុស្សគ្រប់គ្នាចូលចិត្តមនុស្សដែលនិយាយលេងសើចសប្បាយនិងរួសរាយដែលអាចឲ្យមនុស្សជំនាញខ្លួនសើចសប្បាយក្នុងគ្រប់ទិដ្ឋភាពនៃជីវិតប៉ុន្តែទោះមិនមែនមានន័យថារហូតដល់ថ្នាក់សើចលឺៗហើយខ្លាំងៗដែលរាប់បង្កើតជាទម្លាប់មិនល្អស្ត្រីពេញលក្ខណៈញៀងមិនធ្វើបែបនេះទេ10និយាយកុហកបោកប្រាស់ស្ត្រីពេញលក្ខណៈនៅពេលដែលដឹងថានាងមានកំហុសនាងនឹងកែលម្អនិងប្រកបទទួលយកកំហុសមិនមែនប្រកែកយកឈ្នះរោគរឿងឆ្លោះប្រកែកគ្នាទាំងដឹងថាខ្លួនឯងមិនត្រឹមត្រូវឬមានកំហុស11មិនត្រូវញ៉ាំអាហារពេលកំពុងធ្វើដំណើរចំណុចនេះស្រដៀងនឹងចំណុចទី7ដែរបើទោះបីជាប្រញាប់យ៉ាងណាក៏ដោយយ៉ាងហោចណាស់ចូលចំណាយពេលវេលាគ្រប់គ្រាន់ដើម្បីអង្គុយញ៉ាំកាហ្វេនិងនំសាំងវិចមួយស្ត្រីពេញលក្ខណៈនាងមិនញ៉ាំអាហារពេលកំពុងដើរកំពុងជិះឡានឬកំពុងជិះរថភ្លើងទេ12ស្មោះត្រង់ជ្រុល2ស្ត្រីពេញលក្ខណៈនាងមិនលាតត្រដាងទាំងអស់ទៅកាន់មនុស្សដែលចូលរួមនៅក្នុងកម្មវិធីមួយឬនៅក្នុងចំណោមមនុស្សនៅក្នុងសង្គម13ការទុកឆាត់ឲ្យស្ងួតជាទូទៅស្ត្រីភាគច្រើននឹងទុកឆាត់ដែលបើកចោលឲ្យស្ងួតនេះជាកំហុសឆ្គងមួយដោយមិនដឹងខ្លួនស្ត្រីពេញលក្ខណៈនាងមិនរលួសឆាត់ឲ្យស្ងួតឬជួវាដើម្បីឲ្យស្ងួត14និយាយពាក្យអំណរដល់អ្នកដែលបានកត់ដាក់ទោះជានៅទីសាធារណៈឬទីណាក៏ដោយបើមាននរណាម្នាក់ដែលអ្នកស្គាល់កថាចូលនិយាយពាក្យអំណរទៅកាន់គាត់15តែងតែមិនស្លៀកខោក្នុងមិនថាអាកាសធាតុក្តៅយ៉ាងណានោះទេស្ត្រីត្រូវស្លៀកខោក្នុងប្រសិនបើអាកាសធាតុក្តៅពេកស្ត្រីអាចជំនួសសម្ពាត់ឬស្លៀកពាក់បែបជាផ្លូវការជំនួសវិញ16ម្ហូបអាហារដែលផ្ដល់ដោយម្ចាស់ផ្ទះប្រសិនបើអ្នកត្រូវបានគេអញ្ជើញឲ្យចូលរួមពិធីជប់លៀងឬជួបជុំគ្នាណាមួយម្ចាស់ផ្ទះបានចំណាយពេលវេលានឹងការខំប្រឹងប្រែងយ៉ាងច្រើនដើម្បីធ្វើម្ហូបអាហារអ្នកមិនត្រូវបដិសេធការផ្តល់ជូនអាហារពីម្ចាស់កម្មវិធីនោះទេ12ការតុបតែងខ្លួននៅក្នុងកម្មវិធីប្រសិនបើអ្នករួមនៅក្នុងកម្មវិធីណាមួយសូមកុំពាក់ស្បែកជើងតែមានកែងខ្ពស់ពេកដើម្បីនឹងមិនត្រូវទម្លាក់សក់នោះទេស្បែកជើងកែងអាចធ្វើឲ្យអ្នកដួលនៅពេលអ្នករួមហើយសក់របស់អ្នកអាចធ្វើឲ្យប៉ះពាល់ដល់អ្នកដទៃបាន18ផ្លុំអាហាររបស់អ្នកដើម្បីឲ្យវាត្រជាក់មុនពេលញ៉ាំប្រសិនបើអាហារក្តៅហើយអ្នកផ្លុំវាអាចនឹងខ្ទាតធ្វើឲ្យប្រឡាក់ស្ត្រីពេញលក្ខណៈនាងនឹងមិនដែលធ្វើរឿងនេះទេ19ពាក្យស្បែកជើងស្បែកជើងពួរសគួរតែត្រូវបានពាក់ជាមួយនឹងសម្លៀកបំពាក់រដូវក្តៅឬសម្លៀកបំពាក់អាហារអាពាហ៍ពិពាហ៍នៅក្រុមកលតិស័កផ្សេងទៀតស្បែកជើងរបស់អ្នកគួរតែអាស្រ័យលើពណ៌នៃសម្លៀកបំពាក់របស់អ្នក20យឺតពេលសម្រាប់ការណាត់ជួបឬកិច្ចប្រជុំណាមួយស្ត្រីពេញលក្ខណៈយល់ច្បាស់ពីសារៈសំខាន់នៃពេលវេលាហើយហេតុដូច្នេះហើយមិនដែលយឺតយូរជាង15នាទីនាងអនុវត្តទាំងការណាត់ជួបផ្ទាល់ខ្លួននិងពាណិជ្ជកម្ម
តើលោកអ្នកយល់យ៉ាងណាដែរសូមជួយ share និងចែករំលែកទាំងអស់គ្នាសូមអរគុណសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបានសូមកុំភ្លេចជួយ Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានផ្សេងៗប្រចាំថ្ងៃជាច្រើនទៀតសូមអរគុណសូមជម្រាបលា